ភិបាលស្រុកបានលើកឡើងថាភូមិឃុំមានសុវត្ថិភាពគឺផ្ដើមចេញពីយើងទាំងអស់គ្នាខេត្តកំពង់ធំលោកសាយកំឡំប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកស្ទូងបានលើកឡើងដូចនេះកាលពីព្រឹកថ្ងៃទី24ខែមិនិនាឆ្នាំ2025ក្នុងឱកាសដែលលោកដឹកនាំប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកស្ទូងប្រចាំខែមិនិនានៅសាលាស្រុកស្ទូងលោកបានសង្កត់ធ្ងន់ថាកាលណាយើងទាំងអស់គ្នារួមគ្នាក្នុងការទប់ស្កាត់បទល្មើសផ្សេងៗជាពិសេសក្មេងទំនើងអំពើអនាធិបតេយ្យផ្សេងៗការបង្ក្រាបទប់ស្កាត់បទល្មើសគ្រឿងញៀនគឺជារឿងដែលចាំបាច់បំផុតដែលចូលរួមសហការខ្ពស់ពីគ្រប់ភាគីពាក់ព័ន្ធដូចជាកងកម្លាំងទាំង3និងប្រជាពលរដ្ឋក្នុងមូលដ្ឋានជាពិសេសយុវជនលោកបានឲ្យកងកម្លាំងទាំង3និងអាជ្ញាធរពាក់ព័ន្ធត្រូវមានកិច្ចសហការគ្នាខ្ពស់និងធ្វើផែនការសកម្មភាពឲ្យបានច្បាស់លាស់ស្ដីពីការចូលរួមថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈទូទៅជូនពុកម៉ែបងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាវត្តអារាមផ្សេងៗក្នុងឱកាសកំសាន្តសប្បាយបញ្ចូលឆ្នាំថ្មីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2025ខាងមុខនេះទន្ទឹមនឹងនេះលោកបានបញ្ជាដាច់ខាតដល់គ្រប់ភាគីពាក់ព័ន្ធត្រូវធ្វើការថែរក្សាអភិរក្សការពារធនធានធម្មជាតិព្រៃឈើនៅតំបន់អភិរក្សអន្លង់ក្រាញ់និងស្រែក្រសាំងស្ថិតនៅក្នុងឃុំពពកដែលកំពុងរងនឹងការគំរាមកំហែងពីជនទុច្ចរិតនិងពួកឱកាសនិយមដើម្បីធានាឲ្យបាននៅធនធានធម្មជាតិបៃតងនេះជាមួយគ្នានេះផងដែរលោកបានណែនាំដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលអធិការដ្ឋាននគរបាលស្រុកស្ទូងនិងគ្រប់បណ្ដាឃុំត្រូវធ្វើសេចក្តីជូនដំណឹងឲ្យបានទូលំទូលាយស្ដីពីយុទ្ធនាការធ្វើអត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋកំពុងអនុវត្តជាក់ស្ដែងតាមប្រតិទិនដែលបានកំណត់ជូនដើម្បីឲ្យប្រជាពលរដ្ឋបានធ្វើឲ្យបានគ្រប់គ្នាលើសពីនេះទៀតលោកបានបញ្ជាដាច់ខាតដល់បណ្ដាឃុំមួយចំនួនត្រូវបង្កើនគណៈកម្មការគ្រប់គ្រងទប់ស្កាត់បទល្មើសចរាចរណ៍ដែលបង្កឡើងដោយសត្វពាហនៈដែលកំពុងដែលពុំមានទទួលខុសត្រូវពីម្ចាស់ហើយត្រូវធ្វើលិខិតអញ្ជើញម្ចាស់សត្វទាំងនោះមកធ្វើកិច្ចសន្យានិងបញ្ឈប់ការលែងសត្វរបស់ខ្លួនបែបអនាធិបតេយ្យតទៅទៀតជាចុងបញ្ចប់លោកសាយកំឡំបានកោតសរសើរខ្ពស់ដល់អាជ្ញាធរមូលដ្ឋាននិងភាគីពាក់ព័ន្ធដែលបានរួមសហការខ្ពស់ក្នុងការទប់ស្កាត់រក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជូនពលរដ្ឋនិងទទួលបាននៅបានសរសើរជាប់លេខ1កន្លងមកហើយបានណែនាំដល់សហការីក៏ដូចជាគ្រប់ភាគីពាក់ព័ន្ធត្រូវអនុវត្តទូនាទីភារកិច្ចរបស់ខ្លួនដោយទំនួលខុសត្រូវខ្ពស់ជាពិសេសត្រូវផ្សារភ្ជាប់ទៅនឹងជីវភាពរស់នៅជាក់ស្ដែងប្រចាំថ្ងៃរបស់ពុកម៉ែបងប្អូននៅក្នុងមូលដ្ឋាន